លេងច្បល់មីនឹងដៃអញ្ចឹងប្រយយីបើប្រិតថាមីធម្មជាតិដៃទៅពាក់ស្រាំដៃសសៃហ៎ឆ្ងាញ់ម៉ែហេចុយមីចំនឹងឯងអាំងមីកោកចាហេចាដាក់មួយចានមកម៉ែវេអូម៉ែម៉ែហើយរត់អត់បានអត់ទេខ្ញុំបានរុញហើយចេះសាយហើយឆ្នាំទីតាទៅមីកោកធម្មជាតិមានរសជាតិឆ្ងុយឆ្ងាញ់ណែអាឆ្ងុយនឹងប្រអស់ឲ្យវិញមីកោកធម្មជាតិមានរសជាតិឆ្ងុយឆ្ងាញ់អឺញ៉ាំហើយថានេះតាចាប់ចិត្តអីហើយពួកនេះបោកលក់មីកោពីងកើតាំងតបោកលក់ថ្ងៃហ្នឹងមកភ្លក់អត់ថានេះតាឆ្ងាញ់អើតោះចូលភ្លក់មួយអាចារ្យណាម៉ងកុយសិនមកតាមកផ្លែតបានញ៉ាំហើយហើយមានតែមីកោកតើចាមានតែមីកោកទេហើយមានមីកញ្ញាញ់អត់យីប្រាប់ថាលក់មីកោកឯងព្រោះមីកញ្ញាញ់ចង់ឌីមដាំដាក់មកវាយលើណាបើអញ្ចឹងណាដាក់មីកោកមួយចានមកងាប់បីខ្ញុំពីរនាក់ដាក់មួយចានដាក់មួយចានបានហើយញ៉ាំពីរនាក់មួយចានក៏មួយចានដែរណែហែកមីមកណែសុំឲ្យលឿនបន្តិចមកណាចាំបន្តិចហើយយកបន្លែអត់ណែយកបន្លែអត់យកមកយកទៅបន្លែណាចំមីមកកញ្ចប់សោះចាំបាយលាក្នុងចានដៃដែរណែអត់យកហល់ទេណាអឺហើយយកផ្អែមអត់ផ្អែមក៏យកដែរអឺហើយដាក់ទឹកប្រទេសអត់អត់យកទេវាមិនដែរមីកោពីណាដាក់ទឹកប្រទេសហើយត្រូវការដាក់ទឹកត្រីអីទេហុយបើមីល្មមហើយមិនបាច់ចាំដាក់ទេហើយត្រូវការដាក់រដីប្រហុកអំពិលអីទេនេះហុយដាក់ទេដាក់ទឹកគ្រឿងមីនឹងបានហើយណែហើយនឹងដាក់មកលេងច្បល់មីនឹងដៃអញ្ចឹងប្រយយីបើប្រិតថាមីធម្មជាតិដៃទៅពាក់ស្រាំដៃសសៃមកកញ្ចក់ដៃអត់សិតដៃនេះសិតដៃមែនតែវាធម្មជាតិណែត្រូវរកចែកណាណែធ្នេះទៅឆ្ងាញ់អីក្រឡាចានណាក៏ដាក់ឲ្យគ្នាដែរហេប្រិតថាមីកងធម្មជាតិឯណាហើយចុះចកោះអត់ដាក់ឲ្យចកោះស្អីហើមដៃទៅបានវាធម្មជាតិតោះហូបមកឆ្ងាញ់ឆ្ងាញ់ណាស់ឆ្ងាញ់ណាស់អ៊ុំស៊ីស្នាក់លឹកចៃទីនម៉ែឲ្យលុយកែហេពេកឯងនៅបបួរខ្ញុំតែសំភ័កឯងហូបច្រើនជាងខ្ញុំចាពេកឯងក៏ហូបច្រើនជាងខ្ញុំដែរទេមិនដឹងទេមិនដឹងដឹងដែរហេស៊ីឲ្យប្រចាំគ្នាដល់លុយឯងណោយកពីសំភ័កហោណោយកពីអាពេកហោអញថាបើឯងអស់មួយចានបាត់ណែហៅភ្ញៀវទៀតហ៎ចែអាហូបមីសិនអីចែចែចែអាហូបមីសិនអីណែមានម៉េចនៅខ្ញុំហៅហូបមីមកហូបមីសិនអត់មានរសជាតិឆ្ងាញ់ឆ្ងាញ់ណាមិនស៊ីមិនអីទេជីតែមកស៊ីឲ្យញ៉ាំហ្វ្រីមែនអេហ្វ្រីមិនមួយចាន2000ណាបើយើងខ្ពំស៊ីមិនស៊ីទៅលុយលាក់ផ្សេងទៀតមីកោកធម្មជាតិមានរសជាតិឆ្ងាញ់ឆ្ងាញ់ចាំម៉ាយ៉ាជិះនេះមកដឹកងាប់ប៉ះអាណាមកដឹកងាប់ចាយណាស់មកដឹកងាប់អីសុកសុំមកដៀលទៅបាក់ថ្មីលើទេអាយាយម៉ាណា
ើងទៀតទេដាក់ខ្មែងឯងតាចឹងហ៎បងប្អូនសាច់ដងក្រអៅហ្វាហ្វាឆ្ងាញ់ណាព្រោះបានលេងបន្ថែមជាមួយទឹកគូឡែនធ្វើឲ្យរសជាតិដូចបេះហ្មងបើបានផ្លាស់តែអត់ទឹកទៀតឆ្ងាញ់ណាមួយកែវតែ500រៀលតែចុយម៉ែងចុយអើសំផ្លៅមួយហ៎ម៉េចដើមមកក្រោមមកបើយកទៅពុបចឹងកាប់មកហ៎ចៃមេងចៃសំផ្លៅមួយសំផ្លៅមួយចំម៉ែស្អីអូកាត់ក្លោហៀហ្នឹងចៃមេងចៃដូចមនុស្សឈូតជាស្អីបងមានមនុស្សជាផងឆប់ម៉ែចឹងទៅហាងណាហ្នឹងហាងណាក៏បានដែរអើយតែឆ្ងាញ់ខ្ញុំដឹងហើយតែមិនអាចចង់ស៊ីអីស៊ីអីក៏បានអើយតែឆ្ងាញ់អើអត់ឡើយអត់បានអីអត់ឆ្ងាញ់មែនបងប្រាប់ថាចង់ស៊ីអីហងឲ្យខ្ញុំញុំទៅម៉េចអញដើរមួយអញរត់ឆ្នាំអីអញដល់ចិត្តអញដឹងទេម្ដងស៊ីនេះម្ដងស៊ីនោះតើនាំអញទៅស៊ីស្អីក៏ស៊ីដែរឲ្យទៅស៊ីកើតអូអូននាំគាត់ទៅស៊ីមីកោកនេះមកអើតើស៊ីមីកោកមកអើហេឈប់មិនម៉ែចាញ់មិនមើមុំស៊ីមុំតប់ហ៎ឃើញបានទឹកតបាច់ក្បាលអូនអូនឯងមើមុខបងមកសង្ហាអាសាផោហ៎ប៉ណ្ណៃហើយអត់ស្អាតទៀតអត់ហើយចាំឯងស្គាល់អានេះហ៎ស្គាល់តាសៃថាណឹងហ៎គួរតែយល់ហើយមកសៃរាប់ពាន់ដុល្លារហ៎កែមិនស៊ូហងប្រាប់គេថាអីចង់អួតមែនអើបងមិនអួតកែមិនដឹងហ៎តម្លៃសោះអោគុកលើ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 សំសៃស៊ីបាយក៏មកបានស៊ីមីលើយចាស់ទៅស៊ីមីម៉ែហេចុយមីចំនឹងឯងអាំងមីកោកចាហេចាដាក់មួយចានមកម៉ែវេអូម៉ែម៉ែហើយរងអត់មាញ់អត់ទេខ្ញុំបានរងហើយហ៎បានតរងហ៎ហេយកពងយកបន្លែអត់ហេយកតែពងនេះយកបន្លែចាហេចាចាំតិចចៃឲ្យលឿនតិចមកម៉ែខ្ញុំគាត់ហេវណាចាបានលើហេពងគេមិនបាច់ចាំយកឆ្អិនពេកទេចាហេចាហេត្រូវការថែមគ្រឿងអីទៀតអត់ថែមដងមកឲ្យវាមានរសជាតិឆ្ងាញ់ចាហេចាជួយថែមគ្រឿងមកនេះកើតអរិយចេញសាហេហើយថាណាគេប